បាទសួស្តីពេញមកដល់គ្នាស្វាគមន៍មកកាន់ Channel Smartphone Using ដែលថ្ងៃនេះខ្ញុំនឹងបង្ហាញនៅរោគសញ្ញាមួយដែលអ្នកទាំងអស់គ្នាប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃ iDevice ឬយើងហៅថា iPhone ហ្នឹងជួបជាមួយនឹងបញ្ហាដែលខូចថ្មអញ្ចឹងបញ្ហាដែលខូចថ្មគឺវាមានរោគសញ្ញាដូចខាងក្រោមអញ្ចឹងអ្នកទាំងអស់គ្នាភ្លេចរងចាំទស្សនាទាំងអស់គ្នាអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបទពិសោធន៍នៃការប្រើប្រាស់ជាមួយនឹង iDevice ដែលយើងហៅថា iPhone ហ្នឹងដែលវាមានបញ្ហាខូចថ្មជាទូទៅខូចថ្មគឺយើងប្រើប្រាស់ជាមួយអ៊ីនធឺណិតឬក៏ call អញ្ចឹងទៅពេលដែលវាប្រើថាមពលថ្មខ្លាំងវារលត់វា restart អញ្ចឹងទៅហើយចូលទៅមើលចាំឲ្យខ្ញុំបើកចម្រៀងអីបន្តិចមើលវាមិនវិញអូ slow ខ្ញុំបើកវាមើលថាតើវាលុតអត់អីចឹងណាវាចាញ់អញ្ចឹងណាអ្នកនរគ្នាដូចឃើញគឺវាលត់អញ្ចឹងមកលត់ហើយវាបើកវិញខ្លួនវាអញ្ចឹងទៅឬក៏វាលត់ហ្មងអញ្ចឹងនៅបញ្ហាដែលវាប្រឈមមុខខ្លាំងគឺវាខូចថ្មជាទូទៅអឺនិយាយទៅគឺ 90% ឯងដែលប្រើអញ្ចឹងទៅវាលត់ដោយសារតែបញ្ហាខូចថ្មចឹងអ្នកទាំងអស់គ្នាបើអត់ចេះដូរថ្មទេអ្នកទាំងអស់គ្នាយកទៅឲ្យគេដូរបើសិតជាចេះអ្នកទាំងអស់គ្នាគ្រាន់តែដោះវាដូរមកទិញថ្មមកក្រមមកតាមតម្លៃប្រភេទទូរស័ព្ទជា5 7ដុល្លារអញ្ចឹងទៅសិច8ទៅ10ដុល្លារសិច plus 12ដុល្លារអញ្ចឹងទៅពេលយើងទិញខ្លួនឯងតម្លៃឲ្យធូរអញ្ចឹងណាតែយើងដូរនៅជាងគេយកទាំងឈ្នួលដូរទាំងអីវាតម្លៃខ្ទង់ប៉ុណ្ណឹងអញ្ចឹងវាចេញប៉ុណ្ណឹងញ៉ាងយើងនឹងធ្វើការផ្លាស់ប្ដូរថ្មរបស់វាហើយអ្នកនរគ្នាកុំភ្លេចរងចាំទស្សនាបន្តទៀតញ៉ាងនេះថាតើវាមានបញ្ហាអញ្ចឹងខ្ញុំនឹងធ្វើការផ្លាស់ប្ដូរថ្មវាអូខេអញ្ចឹងយើងទៅមើលនឹងការផ្លាស់ប្ដូរថ្មទាំងអស់គ្នាដើម្បីផ្លាស់ប្ដូរថ្មយើងត្រូវបកខែវាចេញយើងមានទូរវិសហើយយើងត្រូវបិទទូរស័ព្ទសិនជៀសវាងការអត់បិទវាអាច error ទៅដល់ software អញ្ចឹងខ្ចៅវាមានតែ2ទេ iPhone គឺនៅខាងក្រៅហ្នឹងគឺដូចជាដូចគ្នាទាំងអស់គឺតាំងពី iPhone 3G 4G 5S 6អីចឹងទៅចាំមានតែ2ទេយើងដោះខ្ចៅនឹងចេញមកហើយយើងកោះបើហៅវាកោះគឺកោះត្រង់ចំណុចខាងនេះ
ខាងក្រោមខាងឆ្វេងយើងយកកញ្ចក់យើងចាក់បន្តិចមកយើងអាចប្រហែលបានហ្នឹងហើយយើងអុំមកកាលមកខាងស្ដាំអូខេយើងអុំវាមកអញ្ចឹងមកតោះមកយើងលើកឡើងយើងលើកទាំងផ្នែកខាងក្រោមមុនព្រោះខាងលើវានៅជាប់ស្នាប់អញ្ចឹងយើងលើកជារបៀបនេះមកនេះអូខេយើងមិនអាចដោះខាងនេះយើងគាត់ថាកោះថ្មបើម៉ាស៊ីនខ្លះដែលគេអត់ទាន់ដែលធ្វើអីសោះគេអាចមានប្រទេសដែកទៅនេះអញ្ចឹងយើងគ្រាន់យកទៅលវិសមូខ្សៅពីរនេះយើងអាចដកវាបានអូខេថ្មឥឡូវយើងធ្វើការដូរថ្មនេះចេញចឹងនេះគឺជាថ្មថ្មីគឺម៉ាក H Power យើងធ្វើការហើយវាសិនមកH Power អូខេយើងដាក់វាចូលទៅវិញតោះមកយើងកាប់កន្លែងស្នាប់វាហ្នឹងឬក៏យើងកាប់មុនពីធម្មតាបើអ្នកនរគ្នាស្វាក់អ្នកនរគ្នាត្រូវកាប់កន្លែងស្នាប់វាមុនហើយយើងដាក់ថ្មចូលកន្លែងវាដើមអូខេកាប់រួចហើយគឺយើងបើកមើលសិនយើងកុំតនានចាប់ខ្សៅវាឥឡូវយើងបើកវាមើលសិនហើយពេលទៅបើកដាក់ចូលវិញបណ្ដាបណ្ដាបានមើលសិនជាថ្មនឹងថ្មីវាអត់មានបញ្ហាអីទេយើងអាចដាក់ហើយយើងចាប់ខ្សៅវាចូលបណ្ដាបណ្ដាអូខេមកខ្សៅឲ្យរួចដាក់ខេសូលតាមតោអូខេរកការដូរថ្មទាំងអស់អ្នកនរគ្នាត្រូវសាកឲ្យបានយ៉ាងតិច8ម៉ោងហើយអ្នកនរត្រូវតេស្តមើលថាតើថ្មនឹងសាកចូលឬក៏មិនចូលឡើងភាគរយឬក៏អត់ចឹងណាតែចំពោះការអត់ឡើងវាមានបញ្ហាផ្សេងទៀតប៉ុន្តែបើសិនជាមុននឹងដូរថ្មយើងនៅសាកឡើងធម្មតាវាបញ្ហាមកថ្មឯងប៉ុន្តែបើជាទូទៅវាមានបញ្ហាមួយទៀតជាមួយនឹង IC សាកដែលសាកអត់ចូលសាកអត់ឡើងថ្មឃើញសញ្ញាចូលតែអត់ឡើងចឹងឥឡូវយើងដូរថ្មរួចហើយយើងសាកថ្មវាចោលទៅអូខេអ្នកនរគ្នាវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបើសិនជាអ្នកនរគ្នាចូលចិត្តឬក៏មិនចូលចិត្តក៏ដោយកុំភ្លេចជួយ like មួយផងហើយ subscribe ដែររូបដឹងដើម្បីទទួលបាន notification រាល់ពេលដែលខ្ញុំ upload វីដេអូថ្មីហើយខ្ញុំនឹងនិយាយទៅកាន់អ្នកនរគ្នានៅវីដេអូក្រោយទៀត